រត់ស្វែងរកគ្នាសន្សាកុំមកកាន់វិទ្យាកុំព្យូទ័រថ្ងៃនេះខ្ញុំមានប្រាប់ថ្មីមកបង្ហាញដល់គ្នាទៀតហើយគឺ Acer A515 សេរីឆ្នាំ2024គឺស្អាតមែនទែនសម្រាប់ដែលខ្ញុំយកមកបង្ហាញអ្នកពណ៌ជូនអ្នកនរគ្នានេះគឺពណ៌ grey គឺ Grapich គឺស្អាតមែនទែនឥឡូវខ្ញុំហៅរៀនជូនអ្នកនរគ្នាថាសេរីឆ្នាំ2024នេះរូបរាងបែបណាសម្រាប់ស្អាតមែនទែនតោះយើងទៅដល់ចាំនឹងស្ពេចដល់គ្នាសម្រាប់ A515 ដែលខ្ញុំយកមកបង្ហាញអ្នកនរគ្នានេះគឺបំពាក់ដោយ CPU Core i3 ចំនួនទី13 N305 ហើយចំពោះ RAM វិញគឺ 8GB ចំណុច storage វិញគឺ 256 Pcie ហើយចំពោះទំហំអេក្រង់វិញគឺ 15.6 Full HD 18ហើយចំពោះ Pcie វិញគឺ Intel Grapich មកជាមួយផងដែរហើយចំណែកទម្ងន់វិញគឺត្រឹមតែ 1.7 គីឡូតែប៉ុណ្ណោះគឺស្រាលមែនទែនតោះតែយើងទៅមើលសម្រាប់ laptop នេះអ្នកនរគ្នាអាចយកទៅប្រើការងារទូទៅផ្នែក Word Excel PowerPoint ឬក៏ Photoshop បន្តិចបន្តួចក៏បានដែរចំពោះតម្លៃវិញអ្នកនរគ្នាប្រហែលជាចង់ដឹងតម្លៃថា Acer A515 ស្ទីឆ្នាំ2024នេះតម្លៃប៉ុន្មានហើយចំពោះតម្លៃ special មែនតើគឺត្រឹមតែ$389តែប៉ុណ្ណោះហើយមានការថែមជូននៅកាដូជាច្រើនទៀតសម្រាប់ model នេះអ្នកនរគ្នាក៏អាចរកជាបាននៅវិទ្យាកុំព្យូទ័រឬក៏អាចទំនាក់ទំនងតាមលេខទូរស័ព្ទដែលខ្ញុំដាក់នៅខាងខាងលើអូខេខ្ញុំមានតែប៉ុណ្្នេះកុំភ្លេចជួបគ្នានៅវីដេអូក្រោយណាបាយបាយ